្ចុប្បន្ននេះគេសង្កេតឃើញថាការថតរូបមុនថ្ងៃអាពាហ៍ពិពាហ៍ដែលគេនិយមហៅថា Pre-wedding បាននឹងកំពុងទទួលការពេញនិយមយ៉ាងខ្លាំងពីសំណាក់គូស្នេហ៍ដែលត្រៀមកាន់ដៃគ្នាចូលពិធីអាពាហ៍ពិពាហ៍លោកឈួនជេងខៀងដែលជាជាងថតរូបទទួលការបណ្ដុះបណ្ដាលពីក្រៅប្រទេសនិងជាម្ចាស់ហាងថតរូបជីដាយបានឲ្យដឹងថាការថតរូបប្រភេទនេះបានទទួលការពេញនិយមតាំងពីឆ្នាំ2011មកម្ល៉េះហើយអ្នកដែលមកទទួលសេវាកម្មប្រភេទនេះភាគច្រើនគឺជាអ្នកដែលមានជីវភាពទូទៅPre-wedding បានចាប់ដើមពេញនិយមតាំងពីឆ្នាំ2011មានអតិថិជនគាត់ចង់ថត pre-wedding ច្រើនជាងមុនពីមុនពីព្រោះ pre-wedding ពីមុនវាគ្រាន់ជាចំណែកមួយបន្ថែមលើអាពាហ៍ពិពាហ៍វាមិនមែនជាអ្វីមួយដែលចាំបាច់តែមកតរថ្ងៃនេះគូភាគច្រើនគាត់គិតថាជារឿងចាំបាច់មួយសម្រាប់ថត pre-wedding បាទអតិថិជនទូទៅគាត់ក្នុងលំដាប់ថ្នាក់ទូទាំងល្មមដែលគាត់ពោលថា pre-wedding វានៅជាសេវាកម្មមួយថ្មីសម្រាប់ប្រទេសកម្ពុជាមានគូភាគច្រើនគាត់សិតថាគាត់ជីវភាពបានល្អសំរម្យនរតាគាត់យកសេវាកម្មនេះអេងមេងហត់និងអុយច័ន្ទបញ្ចពណ៌ដែលជាគូស្នេហ៍ត្រៀមដឹកដៃគ្នាចូលរួមការឆាប់ៗនេះបានឲ្យដឹងថាពួកគេមកថតរូប Pre-wedding ព្រោះគិតថាវានឹងក្លាយទៅជាសក្ខីភាពនៃស្នេហាដ៏ផ្អែមល្ហែមរបស់ពួកគេទៅថ្ងៃអនាគត Pre-wedding ផ្ដល់អត្ថប្រយោជន៍សម្រាប់ចំណងអាពាហ៍ពិពាហ៍ខ្ញុំទៅថ្ងៃក្រោយវារសារជាសក្ខីភាពនឹងជាផុសតាងមួយដែលជាចំណងអាពាហ៍ពិពាហ៍របស់ខ្ញុំវាជារូបភាពមួយដែលធ្វើឲ្យយើងទុកសម្រាប់មើលទៅថ្ងៃក្រោយហើយជាអនុស្សាវរីយ៍មួយសម្រាប់ខ្ញុំទាំងពីរនាក់ហ្នឹងហើយទុកកោកូនមើលទៀតបើតាមលោកអុយជេងខៀងដើម្បីបានរូបថត Pre-wedding ដ៏ស្រស់ស្អាតមួយសម្លឹកពិតណាស់អ្នកថតត្រូវសិក្សាទៅលើចំណុចជាច្រើនទាំងកាមេរ៉ាសម្រាប់ថតទីតាំងប្លង់ថតសិល្បៈនៃការថតរួមទាំងការចូលរួមសហការពីអតិថិជនផងដែរដើម្បីបានរូប Pre-wedding ដែលបានស្រស់ស្អាតហ្នឹងយើងត្រូវលក្ខណៈរបស់យើងគឺយើងมันអាចថារំពឹងទៅខាងជាងថតនិងខាងក្រុមរបស់យើងទាំងស្រុងទេអតិថិជនក៏ជាមួយចំណែកមួយដែរធ្វើឲ្យរូប Pre-wedding នឹងបានល្អដោយគាត់បានរៀបចំ concept អ្វីគាត់ចង់បានគាត់ប្រាប់យើងឲ្យច្បាស់ថាអ្វីគាត់ចង់បានយើងនឹងរៀបចំ style របស់យើងទៅតាមចំណង់ចំណូលចិត្តរបស់គាត់ហើយយើងដូចថាធ្វើការទាំងសងខាងពេលខ្លះក៏យើងណែនាំគាត់យករូបខ្លះៗយកមកឲ្យខាងពួកយើងបានឃើញថាចិត្តគាត់ស្រឡាញ់វាណាហើយបើយើងឲ្យជារបរនឹងបង្កើត concept បន្ថែមពីលើអ្វីដែលគាត់ចង់បានអញ្ចឹងមកយើងអាចទទួលបានលទ្ធផលមួយដែលភ្ញៀវគាត់ពេញចិត្តដូច្នេះហើយមុននឹងសម្រេចចិត្តទទួលយកអ្នកថតតាមម្នាក់ឲ្យមកបម្រើសេវាកម្មនេះលោកបានឲ្យដឹងថាលោកពិតជាទាមទារនៅលក្ខខណ្ឌមួយចំនួនគុណសម្បត្តិរបស់យើងរំពឹងពីគាត់ហ្នឹងគឺទីមួយគាត់មានភាពជាអ្នកសិល្បៈបានន័យថាគាត់អាចថតរូបមួយផ្ដល់ដែលអ្នកមើលគេមើលទៅគេមានយល់អត្ថន័យដែលយើងចង់បញ្ជាក់ពីឲ្យគេទី2មានភាពអត់ធ្មត់ពីព្រោះថាសេវាកម្មផ្នែកខាងនេះទៅទាមទារភាពអត់ធ្មត់ខ្លាំងពួកយើងមានភៀវយើងត្រូវបម្រើសេវាកម្មឲ្យគាត់ពេញចិត្តអញ្ចឹងភាពអត់ធ្មត់គឺជាការសំខាន់ទី3មានភាពទទួលខុសត្រូវលើក្រុមព្រោះជាងថតមួយគាត់ថាជាមេក្រុមដែរយើងត្រូវមានការរៀបចំមួយខាង Makeup អ្នក Lighting ឬក៏ Assistant អីដើម្បីឲ្យការងារបានជោគជ័យប៉ុន្តែយ៉ាងណាក៏ដោយអាជីវកម្មមួយនេះក៏នៅតែប្រឈមមុខជាមួយនឹងការលំបាកមួយចំនួនពាក់ព័ន្ធទៅនឹងការផ្ដល់សេវាកម្មដល់អតិថិជនបញ្ហាលំបាកជាងគេគឺទីតាំងដែរ
ព្រោះថាទីតាំងនៅខាងយើងហ្នឹងពេលខ្លះភ្ញៀវគាត់យើងត្រូវថារកទីតាំងរៀបចំទីតាំងសម្រាប់គាត់ថតអញ្ចឹងអាពេលខ្លះទីតាំងត្រូវការទៅសុំខាងទីតាំងអាហ្នឹងគឺជាការលំបាកមួយនៃការថតរបស់យើងយើងតែងតែព្យាយាមសិក្សានៅ style របស់បរទេសហើយយកមកអនុវត្តនៅស្រុកខ្មែរដែលបង្កើត style មួយប្លែកមួយសម្រាប់ទីផ្សារស្រុកខ្មែររបស់យើងអញ្ចឹងដើម្បីចូលដល់ទិសដៅនឹងទីមួយយើងបង្រឹងសេវាកម្មនៅក្រុមហ៊ុនយើងទាំងបុគ្គលិកឲ្យមានភាព professional ឲ្យមានស្តង់ដារខ្ពស់ហើយខាងអ្នកថតរបស់យើងឲ្យមានជំនាញបានខ្ពស់ដល់ការយើងសិក្សាមើលដូចជាមើល YouTube តែងសភុយយកមកសម្រាប់អានមើលការសិក្សាបន្ថែមទៀតដរាបណាពិធីមង្គលការនៅតែមានលោកជឿជាក់ថាអាជីវកម្មពាក់ព័ន្ធទៅនឹងការថតរូបអាពាហ៍ពិពាហ៍នេះគឺនៅតែបន្តដំណើរការតែអ្វីដែលសំខាន់ដើម្បីអាចឈរជើងនៅក្នុងទីផ្សារនេះបានជីរាយគឺត្រៀមខ្លួនជានិច្ចដើម្បីអភិវឌ្ឍRemember when